L'opera. លោកអប្រាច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 លោកអប្
បោះចោលដែរទៅអឺលោកអបរាជបោះចោលចាំស្ដាប់គុំអលអល័យឲ្យសោះឲ្យតែពួកជើងអាចទៅដល់ណានជាងវិញថ្ងៃក្រោយពួកជើងអាចដល់ទូចៃទៅរាប់រយផ្ទាំងអែនគ្រឹះខ្ញុំឡើងសេជិះគ្រឹះលោកអបរាជចាំបងចាំប្រយ័ត្នបងប្រយ័ត្នប្រយ័ត្នតិចបងមកអត់ចាំផងប្រយ័ត្នផងនេះដំណើរសុភិកាលុំតបធំលុំតបឈិនហ្វូសម្រាប់សត្រូវ50000នាក់យកបនសេះចំបានជើង3000ក្បាលល្អល្អល្អណាស់សុភិកាលុំតបធំលុំតបលីងធំបាននាំធំត្រឡប់មកវិញហើយកាត់ក្បាលពួកសត្រូវបាន7000នាក់យកអាវុធបានហើយនឹងស្បៀងរាប់មិនអស់ទេលោកម្ចាស់មុនសុនជឿននិងសុនឈើធ្វើត្បិតតែធ្វើសង្គ្រាមច្រើនឆ្នាំតែមិនដែលបានទទួលលទ្ធផលទៅចាស់ចង់បែបនេះទេលោកមេតបធំរឹតតែអស្ចារ្យលោកមេតបធំពិតជាក្លាហានលើសគេគ្មានអ្នកណាអាចប្រៀបបានមែនត្រូវត្រូវឯងត្រូវអេជ័យជំនះតូចតាចពួកលោកកេងកាយយ៉ាងនេះទៅហើយសង្គ្រាមនេះបើគុំទៅលោកម្ចាស់បដិញ្ញាចិត្តវាយឆាវឆាវនិងមានចំណេះចិត្តគ្រប់គ្រងអស់ពីសមត្ថភាពតើពួកយើងអាចយកឈ្នះបានទេលោកមិតុមជីត្រូវលោកចាស់មិនដល់ហើយលោកចាស់លោកចាស់សូមគោរពលោកចាស់សូមគោរពលោកចាស់សូមគោរពលោកចាស់អើក្រោះចប់នឹងខ្លួនថ្វាយបង្គំមិនបានសូមអភ័យទោសសូមគោរពលោកចាស់លោកចាស់អេអស់លោកទាំងអស់ពិតជាហត់នឿយណាស់សង្គ្រាមនេះនៅក្រោមការដឹកនាំរបស់មេតបកងជីងពួកយើងច្បាំងឆ្នេះតបឆៅទទួលបានកិត្តិយសដ៏ធំដែលមិនធ្លាប់មានតាំងតពីដើមមកខ្ញុំសប្បាយចិត្តផងអរផងវិញ្ញាណខណ្ឌពុកនំងប្រុសខ្ញុំក៏សប្បាយចិត្តណាស់ដែរអរគុណលោកម្ចាស់លោកម្ចាស់ចេញចូលក្នុងអូកងជីងមានដំណឹងពីឆៅឆៅទេលឺថាឆៅឆៅច្បាំងចាញ់ហើយនាំគ្នាប្រមាណអ្នករត់ទៅតាមផ្លូវហួយយងបើខ្ញុំស្មានមិនខុសទេពេលនេះប្រហែលជាធ្លាក់ចូលក្នុងអន្ទាក់ជូកលៀងហើយហេតុអីបានចកងតបយើងឲ្យឆៅឆៅរត់រួចមិនមែនរត់រួចទេគឺខ្ញុំមានចេតនាឲ្យធ្លាក់ចូលក្នុងដៃលៀបៃពីព្រោះឲ្យឆៅឆៅស្លាប់ក្នុងដៃលៀបៃគឺរឹតតែមានផលប្រយោជន៍ចំពោះពួកយើងពិតជាឆ្លាតមែនណាប្រញ្ញារបស់កងជីងឆ្លាក់ជាងខុងមិញឆ្ងាយណាស់ហ៎ជីជីងមកចំពេលល្អណាស់ខ្ញុំចង់រំខានលោកទៅមួយជើងតើលោកមិនតបធំមានបញ្ជាអីដែរសើបសភាពកាលោកទៅជំរំតបលៀបពេញនៅអេសៀខើសើបមើលពួកគេចាប់បានឆាឆាហើយនៅឆ្លៀបពេលសើបមើលពួកគេមានសកម្មភាពអីទទួលបញ្ជាកងជីងសំបីតែខ្ញុំកាចមួយធ្លុះគំនិតជុកកលៀងដែរលោកបាយជាមើលមិនជួយលោកម្ចាស់មានប្រសាសន៍មកចុះស្រុកជីងចៅពួកគេចង់ឆ្លៀតឈ្នះវាយយកជីងចៅណាស់
ទីហ៊ានលោកម្ចាស់មានកាយដែរមានដំណឹងពីផ្លូវហូរសំរិទ្ធកាលោកម្ចាស់អត់មានទេជិះទៅចុះលោកម្ចាស់បរំពីគុណអីឬក៏បរំពីឆៅឆាបកជាគុណអីហើយអ៊ីតើនជីឡុងសុទ្ធតែមកវិញអត់ទៅហើយមានតែគុណអីទេដែលអត់មានដំណឹងនោះខ្ញុំលឺថាឆៅឆៅនាំតបសេះសល់រត់ចូលផ្លោះគូយងហើយអ៊ីងឆាងជាមនុស្សគ្រប់គុណធម៌ណាស់ធ្វើតែបិទទៅវាសន្យាហើយតែខ្ញុំនៅតែបរំលោកម្ចាស់បារម្ភដូចនេះមើលទៅមានមនុស្សបារម្ភជាលោកទៅទៀតអ្នកណាគីខាងកើតចៅគុំជីសំរិកាលោកម្ចាស់លោកម្ចាស់លូស៊ូងឆ្លងទន្លេមកហើយខ្ញុំស្មានថាប្រហែលថ្ងៃទីទៅទៅអ៊ូចាត់មនុស្សមកស្មានដល់ថាកងជីងតក់ហោះយ៉ាងនេះគ្មានជួបបានទេលោកម្ចាស់ពួកយើងរៀបចំស្រះទទួលភ្ញៀវទៅជាជីងហើយសង្គ្រាមលើកនេះកងតបលោកសម្លាប់តបឆៅឆៅអស់រាប់សែនអ្នកគួរត្រេកអរណាស់មកពួកយើងជឿសម្រាប់អ៊ូម្នាក់មួយពេញពីរចម្ងាយមនុស្សដែលត្រូវអបអបពិតប្រកបគឺប្រភេទតឡាលាវឆៅឆៅច្បាំងចាញ់ហើយរត់ផាក់កញ្ញាំឬតាខុងមីងបានបង្កប់ទិហេត3ផ្លូវនៅតំបន់ព្រៃខ្មៅតាមខ្ញុំយល់ឆៅឆៅប្រកបជាមិនរួចខ្លួននេះប្រភេទតឡាលាវចាប់បានឆៅឆៅហើយគឺសង្គុណសម្បត្តិបានធំណាស់ព្រះមហាក្សត្រក៏បានសប្បាយប្រតិដែរចំណែករាជការក៏បានធ្វើសិលាចារឈ្មោះប្រភេទតឡាលាវមកខ្ញុំជូនប្រភេទតឡាលាវមួយពេញនេះជាការអបអរជីជីបើកុំតលុប្រាយយុទ្ធសាស្ត្រភ្លឹងនៅជិះ2លោកម្ចាស់ខ្ញុំមានកងទ័ពតែ20,000នាក់មិននឹងអាចបង្ក្រាបទ័ពឆៅបានទេបរិជ្ឆការចង់ធ្វើសិលាឆ្លាក់ឈ្មោះនោះអញ្ចឹងគឺទៅធ្វើជូនសម្ដេចអ៊ូទៅត្រូវគ្រាន់តែពេលនេះមិនតតដឹងថាឆៅឆៅស្លាប់ឬក៏រស់ទេសំសួរថាតើមេតបណាមួយយឹមផ្លូវហួងយ៉ុងដែរកុំឲ្យឆៅឆៅរត់រួចឲ្យសោះណាលោកកំរមអីលបងទី2របស់ខ្ញុំគឺនៅយាមច្រកនោះហើយខ្ញុំជឿថាលបងទី2របស់ខ្ញុំមិនអស់វារឹកខ្លួនបានទេល្អល្អមានអីឆាំងនៅឆៅឆៅប្រកាសជាគ្មានផ្លូវរស់ទេអេលបងទី2លបងទី2ចូលមកអូលបងទី2ចូលទៅសូមអបអរលោកមន្តពគូនសង្គុនសម្បត្តិធំជួយកំចាត់មេគ្រូមួយជន់រិទ្ធិវង្សហានលោកមន្តពគូនគឺព្រោះតែពួកខ្ញុំមិនបានចេញទៅទទួលទៅលោកមុនសមាជិកមែនទេយាយឆាងលោកមិតបគុណត្រឡប់មកវិញដល់ជ័យជំនះហេតុអីបានជាលោកមិនប្រាប់ខ្ញុំអឺសូមជម្រាបលោកមិតលោកទីប្រឹក្សាខ្ញុំបើឈិនដល់ខ្ញុំចាប់ឈើឈើមិនបានទេអឺអញ្ចឹងគឺខ្ញុំស្មានខមមែនទេឈើឆៅអរិទ្ធតាមផ្លូវហូចយងទេមែនទេទីលោកទីប្រឹក្សាលោកស្មានត្រូវជាគ្រឹះតាមផ្លូវនេះខ្ញុំអសមត្ថភាពអកេរត់រួចអលោកមិនតបគុណ
ลูกจีใส่ต้นสายกระห้องได้การกับบัตรประจันเนี่ยคิ้วคลังขมิ้นในนาปริบไม่ก็จับชาวเช้าได้รถตัวฉลองนุ่มเหมือนบันตะวิ้งนี่จีสุตรลูกไม่ตบกุญจะสไลน์นะคือลูกยุกแล้วมโนเซนจิตนาชายชาแค่ไปมุ่นมันอาจจะสำหรับกี้บันดาลเกี่ยวระดุจเป็นเมื่อไหร่คือยิ่งมันได้จะสำหรับกี้อ๋อลูกลูกบอกที่พี่ปรับไปตลาดลิ้วมาจากยิ่งรวมไอ้ชาวเมืองลงไปจังเช้ากอดพลังออกไปกำลังกายกำลังจัดสลับนั่งรบวงที่หินฉลามอย่างนี้แต่เป็นนิกุลอิงดำไม่มโนสิเจตนับต่อคลุนสลับแต่เลงชาวชาวตะบัดกองทัพจึงตกขย่มได้บังโฮเชียมคอมพลังประยุทธ์สลับอ้อจังอย่างนี้กินศอกจัดแต่ที่สมสุธาตะกู้ดักตุกกิบแบบนาตื้อยืนชันยกกิจสัญญามาลืมไม่ตบกูนี่จะกิจสัญญาหรือเปล่าเนี่ยนะคือจะกิจสัญญาหรือบุกยิมกิจสัญญาเนี่ยตีนี้ให้เลื่อนนุ่มเปลี่ยนยี่ทิศชายช่างมินนี่จะเอาปลายหันการปัดกู้จีเจ้าหันมนุษย์ครึ่งโลกสัตว์แต่จ้องซีไซช็อตชิมวีลูกดักข้อสั้นอย่าเฮยมินยังไอ้เปลี่ยนมิตรคนไอ้นู้กำทันเลยกองทัพจึงต้องมันเลิกเล่าไอ้ลูกชงก้มเลิกเล่าลูกได้สนับช่วยสนับโอ้คนอีเจนต์ไกรกัดกระบังชมสินลูกที่ปรึกษาปุ่นจะจ้องกัดกระบังก่อนมินวิทย์นี่ตีหินมันไอ้เลนส์โอเคจริงเถอะกัดกระบังตัดตัวมันเชี่ยหน่อยซึมงอกคนที่ถอดใจเถอะจังไฟลูกมันจังนึกติดนี่แล้วบ้องเจจิ้งกันนึกติดนี่ติดไอ้หินประหินพองของมึงตุกตักให้ยงประหินจ่อไอ้รุมมอนลุกมุ้ยลุกตุกถารุมนี่ถ้าเฮ้ยลุกดังถักขอนจีนได้ไหมคือบ้องที่ปีเราบอกให้ยงนะกุนอีพวกขยมปีเนี่ยบอกป้อนบันสบัดสบายจมูกขณีสลับรู้จมูกขณีบ้านเนี่ยนะจ้องสำลับก้นขยมนึกสำลับในนุ่มมุนเรนแล้วบ้องทมบ้องที่บังบ้องบันยกคงมิงพยุติปรึกษาแต่หายกิจการขนมจมรุ่มไอ้ก้อนสำลับตั้งอ๋อไอ้ประหินจะปลุกที่ปรึกษาคือประหินจะพวกบ้องไอ้ระบอกทมลูกที่ปรึกษาอีตือไม่จะรักเชื่อเชิญนะสมรู้กรรมการไอ้บ้าอีช่างแล้วเมื่อวินัยที่เห็นแต่ให้คือกูจะดักตัวเวียนลูกที่ปรึกษาสมรู้สมรจนี่ระบอกทมปุ่นที่ไปเธอกลายกูบอกเลยมันจะบัดที่เห็นกูแต่ประหารชีวิตที่ระบอกทมระบอกทมระบอกมันอายสำลับระบอกที่ปีบันที่ระบอกมันอายสำลับก่อนที่ปุ่นที่ไปปุ่นที่ไปขนงจมรมอัดมีมนุษย์เจตนาที่จะบับทมเป็นมิดนะมาป้อนตีปีแล้วเมื่อวินิจที่เห็นแต่หายเนี่ยนะก็มันอายเรียงลูกที่ปรึกษาดัดทุกข์กี่ได้ก็เป็นแต่ยังไม่นับบังป้อนสมบัติในส่วนปากกาหุ่นสลับรู้จมูกขณีมาป้อนตีปีสลับมองก็มันรู้ได้มองจิ๋วมองทมดูที่ไหนมองกูแต่สลับมุนกี้ต้องช่วยมองทมระบองทมระบองทมบ่มันไอ้ทุ่ยจังทีคือขยมทั่วเขาจมปุ่นขยมทั่วเขาวินัย
មិនអាចលើកលែងឲ្យបានឡើយបងធំអើខ្ញុំទៅទូទៅខ្ញុំស្លាប់ក៏មិនស្លែកដែរបងធំចិត្តក្រំចាំធ្វើជាបងប្អូនទៀតលោកបងធំល្អណាស់ចិត្តក្រំធ្វើជាបងប្អូនទៀតបងធំព្រះពេលតាលាវប្រពៃតាលាលាវជីវិតលោកមានតម្លៃយ៉ាងនេះมันអាចស្លាប់បាននេះពេលនេះឆៅថាมันតន់ស្លាប់វាគង់តែត្រឡប់មកវិញទៀតនេះលោកគឺពុយពងរាជពងទទួលអំរេចធំណាស់បើលោកស្លាប់បាត់តើឲ្យលោកម្ចាស់ខ្ញុំរួមកម្លាំងជាមួយអ្នកណាប្រឆាំងឆៅឆៅលើកស្ទួយមហាហិនណាលោកបងធំជីជីលោកមិនបាច់ខត់ទេបើលោកទីប្រឹក្សាសម្រាប់អ៊ីឆាងខ្ញុំប្រកាសជាស្លាប់បើលោកចង់ខត់ខលោកទីប្រឹក្សាទៅការស្លាប់រួចរបស់បងប្អូនខ្ញុំទាំង3នាក់គឺពឹងលើសម្ដេចលោកអមាត់ហើយខុងមីងថ្មីត្បិតតែអ៊ីឆាងល្មើសនឹងវិន័យទាហានតែគាត់ក៏បានយកយល់ដល់គុណសាយរបស់ឆៅឆៅកាលពីមុនដែរមនុស្សមិនមែនរុក្ខជាតិទេអ្នកណាក៏មានមនោសញ្ចេតនាដែរបើអញ្ចឹងសូមលោកលើកលែងគាត់មកដងទៅថ្ងៃក្រោយឲ្យគាត់សាងគុណសម្បត្តិដើម្បីលុបលាងកំហុសវិញបើលោកបងជឿចេញនិយាយអញ្ចឹងទៅបើខ្ញុំនៅមានអ្នកទៀតគឺខ្ញុំខ្លាចជាសត្រូវរបស់មហាជនលោកបងធំក្រោកឡើងបងធំនិយាយថាទៅយកកំណត់ហេតុធានមកកាត់កំហុសធំរបស់កូនអ៊ីថ្ងៃក្រោយឲ្យកាត់សាងគុណលុបលាងទោសបើនៅប្រឆាំងបញ្ជាទៀតសរុបទោសទាំងពីរកាត់ទោសតែម្ដងទទួលបញ្ជាគឺមកពីខ្ញុំទឹកគឺជួយកលៀងខ្ញុំអត់បានកើតខ្ញុំមិនគួរឲ្យគុណអីទៅយឺននៅផ្លូវហូយងទីឆៃឆៃមិនស្លាប់សង្គ្រាមមិនចប់នគរមិនសុខសាន្តរីរងទុក្ខវេទនាអ៊ីចាងអ៊ីទៅឆាប់អរគុណជីជីទៅអរគុណជីជីបងប្អូនខ្ញុំបីនាក់សូមថ្វាយបង្គំលោកអរគុណលោកដែលជួយជីវិតពួកខ្ញុំជូកលីពូកែខាងចិត្តសាស្ត្រមែនខ្ញុំទុកផ្លូវដើម្បីមិនដេញឆៅឆៅចូលតំបន់ការពាររបស់លៀបៃខ្ចីកំបិតសម្លាប់មនុស្សថ្ងៃក្រោយឲ្យកូនចៅឆៅឆៅទៅរកលៀបៃសងសឹកដើម្បីឲ្យលោកម្ចាស់បានទទួលជ័យជំនះរហូតតែគេបែរជាចាត់កូនអ៊ីឲ្យទៅយាមផ្លូវហួចចុងប្រលែងឆៅឆៅរត់ទៅបាត់គេបកកែខាងលិញល្បិចតើអ្នកណាអាចលិញល្បិចឈ្នះគេទៅខ្ញុំសង្ស័យថាជូកលៀងមានចិត្តធ្វើបែបនេះមិនមែនមានចិត្តទេគុណអ៊ីប្លែងឆៅឆៅថ្ងៃក្រោយឆៅឆៅជំពាក់គុណលៀបៃមួយថ្ងៃក្រោយពួកគេនឹងទុកពួកយើងជាសត្រូវធំទេទោះជាគុណអ៊ីអត់ប្លែងឆៅឆៅក៏ដោយក៏ឆៅឆៅនៅតែទុកពួកយើងជាសត្រូវធំដដែលពីព្រោះកំឡុងលៀបៃនៅពេលនេះចាញ់ពួកយើងឆ្ងាញ់ណាស់ជីជីងខ្ញុំដាច់ខាតត្រូវតែស្ដីឲ្យលោកហាលៀសិនទៅចង់សម្លាប់ខ្លួនឲ្យគេស្លាប់ទៅលោកខត់គេធ្វើអីឬក៏លោកមើលមិនដឹងទេពួកគេម្នាក់ទួងស្គរម្នាក់ទៀតវាយឈ្មោះរួមគ្នាជិលលខោនចាំតែលោកចេញមកជួយអង្វរដើម្បីរកលេះដែលដោះលែងឆៅឆៅនោះលោកឯងនេះចិត្តល្អពេកហើយកងជីងខ្ញុំដឹងថាពួកគេកំពុងតែសម្ដែងលក្ខណ៍បើចឹងលោកខត់គេធ្វើអីហាយមានអ្នកជឿលក្ខោនគួរតែមានអ្នកមើលលក្ខោនណាស់មកយ៉ាងទៀតថ្មីត្បិតតែចិត្តខ្ញុំល្អ
แต่ขยมมันละงงนี่กรอนตามีนปีครั้งเนี่ยแต่มันละงงก็เตลทุกปุ่นจีละงงได้ให้ได้ให้ได้ได้ลูกมันจ้าต้องไปตบตาชาวเช้าจะบังจังกำลังที่บาดจบคลังปนตายวิมันตอนสลับมันตรมแต่ปนังนี้ครองจังบุรบชาวเช้าในครองได้กิจจังออกกองทัพได้สายน้ำมันเชียร์เนื้อปุ่มเพียงขังจึงอัดมิดบัดบ้องมือจะใส่สอนาลอยมือตั้มกะลาที่สับปีนี้ชาวเช้าเนื้อแต่จีสตรอคลังจึงกี้พวกสำดักครุบน้ำบ้อนเนื้อแต่สาวจึงกี้ขังยืงหนึ่งขังเหลียวไปตัวจิบบัดบ้องมาขังนากระดอยมาขังเตี้ยก็มันอายไปช่างจมูกหนึ่งชาวเช้ามันต่อที่ได้ให้หนีเฮ้กาพีมาคางติดก็ดูจีกาพีคลุนไอ้จังนิ้งตึบจีหายพอลยกชนังกี่บ้านลูกมาจ้าต่อตัดไงมุกติดพวกยืงเตลตารวมได้จะมวยหนึ่งเหลียวไปไปช้างจะมวยหนึ่งชาวติดสมัยลูกทนไปยังสังคริมเหล็กนี้เหลียวไปปึ้งเล็กกำลังยังตึงอ๋อตอบเกมยังแต่ประมาณเมื่อเนี่ยไม่หนึ่งไอ้เพื่อจะมีพวกยืงบ้านมันเข้าตีทวายจะบัดแต่ตอบเหลียวมันฉลาดไหมแต่เลี้ยวไปจิตตะโกเลี้ยวกี้กูจะประเพณตลาดเลี้ยวกูจะสั่งเชี่ยมริจวงได้เมียนฉันแต่ถมนำมนชาวชาวพักสาจะใจเรื่องเนี่ยคลาหันขนมโลกปีนี้ชาวชาวมีกองต้อมรอบสันเนี่ยแต่เลี้ยวไปมีคนได้ประมาณเนี่ยจะรบกล้องดับโบตั้งชาวชาวแต่ปีนู้ชาวชาวก็บ้านในใจท่าได้กูถมจึงกินขนมโลกนี้กูเมียนแต่เลี้ยวไปหายหนึ่งชาวชาวบนนกย่อมในยิ่งตามตรองแต่จ่อปีนุชาวเช้าสบไปแต่ชมุลก็อารมณ์ลึกพองนี่ยิ่งแต่ชมุลเหลียวไปเป็นนกหากไอ้ปัญจิตที่นี่ยิ่งจังปีโปรกี้มันตรมแต่มือทะลุฉันแต่ท้องรบเหลียวไปทีก็มืดดังถาทวายตะบัดแต่ริจวงหันจอกซอยปนตายตึกจัดเรียก็ตรมแต่รวมได้ชมุลหนึ่งเหลียวไปโดยฉะนั้นปีนี้ปู่ยืมมันอาจเอาเหลียวไปสลับบานทีต่อแต่เหลียวไปคลังตืบยืมมินชีจมเนี่ยจริงฉันนั่งทะลุจะมันล่อจะมวยจุกเกลียนแต่ฉันสู้ลมเล็กลูกซีประคายในเจียงตองจีมันเตรียมบอลลูนจ้าจัดกองวิเวศซะกองจริงอ่ะกองจริงกองจริงชุบสันจริงจริงอ่ะกองจริงทวีสังคริมชนะเราไปชมกรุบตึกตีสำนักเราบอกกอดประกาศจะเข้ากล้าปิมูลให้นะสมลูกกรมประกาศไอ้ขย่มเลยจังไอ้ลูกมันจังกรมประกาศที่ลูกมันจ้าขย่มรอบอ่านเฉลยกองจริงรอบสับฉน้ำไอ้ก็หลับไปอย่างเราบอกกองจริงชนะขย่มดอกดองจะรักเราบอกกี้ขย่มสกอตบาจิงกี้มันให้ได้กองจริงขังกี้มันขังหนึ่งขย่มนี่คือขังหนึ่งเกิดจูเลียงลูกมันจะนึกขนมไก่ภายในกองจิ้งปิ่นนี่จักรวาลไม่ขี้โทรนี้นึกโต๊ะไปยานโต๊ะเราโคตรมันอาจจะตัวยงกับปูเนี่ยปรังปิ่นเนี่ยจริงจริงฮัทพอดลูกนี่ยิ่งปรับกองจิ้งมันมินนี่ปัจจุบันนี่ไหมนะแต่กองจิ้งมันประกอบทัศน์ดำโจจะเจียดีปนตายสมได้เราบอกย่อมมินนี่มันไม่หนีไอ้ตายกองจริงมันเนี่ยสะดับหนุ่มตีโอ้คือลูกจังเยอะชมสะดับเหมือนตีลูกมาจังขนมไปสามสิบฉน้ำซุนหนึ่งเหลียวรวมไอ้คนนี้อาจจะรู้แต่ปีบ่ามันจังตีกุ้งตายตบขังเล็กลิบย้อมมันขันนี่จริงจริงเรื่องนี้จำจำตกเลย
អ្នកណាកំពុងយំហាប្រមាណថ្ងៃនេះទីហ៊ានដែលសេះសល់ត្រឡប់មកវិញជាបន្តបន្ទាប់ពួកគេសុទ្ធតែជាបងប្អូនដូរស្លាប់រួចជាមួយគ្នាជួបគ្នាក៏អោបគ្នាយំទៅថ្ងៃនេះអ្នកណាត្រឡប់មកវិញស៊ីឈូស៊ីឈូគាត់ក៏ចេះយំដែរហើយអ្នកដែលយំខ្លាំងជាងគេគឺស៊ីឈូលោកអបរាជលោកអបរាជលោកចង់ទៅណាទៅមើលមើលបាទបាទអត់ជុំជុំទៅតបសេះខ្ញុំ3000នៅសល់តែអ្នកថៃសេះមកវិញជាមួយខ្ញុំបងប្អូនខ្ញុំ3000នាក់យុទ្ធជន3000នាក់បាទបាទអើយជុំជុំទៅសុំគោរពលោកអបរាជយំស្បែកកូនប្រទូងប្រមាថសោកចិត្តបង្ហូតឈាមមិនបង្ហូតទឹកភ្នែកចាញ់ឈ្នះគឺជារឿងធម្មតាទេស៊ីជូឆាប់ទៅទូងស្គរឲ្យខ្លាំងខ្លាំងស្ដាប់មិនលឺសំដីខ្ញុំនិយាយទេលោកអបរាជបងប្អូនខ្ញុំ3000នាក់ស្លាប់អស់គ្មានសល់ខ្ញុំមិនក៏បីចំពោះពួកវាខ្ញុំមិនក៏បីចំពោះលោកអបរាជក្រែងលោកឯងនៅរស់លោកឯងនៅរស់ខ្ញុំយកសពក៏អាចសាច់ដល់ភ្នាក់ដែរស្លាប់ទាហាន3000នាក់មានអីអស់ចាយើងឲ្យថែម30000នាក់ទៀតសាយភ្លាមទៅឆាប់ទៅទូងស្គរចោលខ្ញុំទៅដល់ខ្លួនឯងលោកមិនតបស៊ីទៅភ្លាមទៅឆាប់ទៅទៅដូចជាគ្រូពេទ្យអញ្ចឹងគ្រូពេទ្យព្យាបាលមនុស្សកាន់តែច្រើនវិជ្ជាពេទ្យកាន់តែពូកែនិយាយឲ្យស្រួលស្ដាប់ព្យាបាលមនុស្សស្លាប់កាន់តែច្រើនវិជ្ជាពេទ្យកាន់តែពូកែកងទ័ពយើងបើមិនឆ្លងកាត់ការបរាជ័យប្រមាណដងទេមិននឹងចេះរកវិធីធ្វើសង្គ្រាមឈ្នះទេនៅលើលោកនេះអត់មានមេទ័ពណាដែលច្បាំង100ដងឈ្នះទាំង100ដងទីមានតែមនុស្សដែលចាញ់តែមិនអស់សង្ឃឹមរត់តែចាញ់រត់តែក្លាហានដល់ទីបញ្ចប់ទទួលបានជោគជ័យពួកយើងនាំគ្នា830000នាក់ទៅវាយភាគខាងត្បូងបែរជាចាញ់ទ័ពសុននឹងលាវ5-6000នាក់ទៅវិញហេតុអីខ្ញុំយល់ថាមូលហេតុសំខាន់ជាងគេគឺព្រោះតែប្រមាណឆ្នាំនេះពួកយើង
ច្បាំងឈ្នះគេច្រើនពេកអាងខ្លួនខ្លាំងមិនព្យាយាមវឹកអាមើលស្រាលសត្រូវជាពិសេសគឺខ្ញុំសូមបីតែល្បិចសាច់កម្មដ៏តូចមួយក៏ខ្ញុំមើលមិនដឹងដែរបណ្ដាលឲ្យតុងអ៊ូប្រាយុទ្ធសាស្ត្រភ្លើងបានសម្រេចនេះបញ្ជាក់ថាដល់ពេលពួកយើងទទួលបរាជ័យម្ដងហើយបរាជ័យគឺជារឿងល្អបរាជ័យអាចបង្រៀនពួកយើងឲ្យទទួលបានជោគជ័យដោយរបៀបមិនបរាជ័យអាចបង្រៀនពួកយើងយកឈ្នះដោយរបៀបមិនបរាជ័យអាចបង្រៀនពួកយើងវាយយកទឹកដីវិញដោយរបៀបមិនដូច្នេះបរាជ័យគឺជារឿងល្អទេមនុស្សម្នាក់បើចង់សម្រេចកិច្ចការធំត្រូវតែហ៊ានស៊ីត្រូវតែហ៊ានសោធ្វើសង្គ្រាមក៏អញ្ចឹងដែរត្រូវហ៊ានឈ្នះត្រូវហ៊ានចាញ់ធ្វើឲ្យត្បិតតែពួកយើងទទួលនឹងការវាយប្រហារយ៉ាងខ្លាំងតែគ្រឹះរបស់ពួកយើងនៅមិនទាន់រង្គើទេខេត្តក្រុងទូទាំងនគរពួកយើងនៅតែកាន់កាប់ដដែលក្រុងឈិងយើងពីងនិងជី4ក្រុងខេត្តក្រុងកងទ័ពនិងប្រជារាស្ត្រពន្ធដាររបស់ពួកយើងនៅតែច្រើនជាងសុនឈៀននិងលាវប៉ៃពីរដងឯណោះរាជការនៅតែនៅស៊ីឆាងដដែលនៅតែនៅក្នុងកណ្ដាប់ដៃពួកយើងដដែលចំណែកសុនឈៀននិងលាវប៉ៃគឺខុសគ្នានៅពេលគ្រោះថ្នាក់ពួកវានឹងអោបគ្នាប្រឆាំងសត្រូវដល់ពេលទទួលបានជ័យជំនះពួកវានឹងប្រជែងគ្នានឹងប្រើល្បិចដាក់គ្នាទៅវិញទៅមកឧទាហរណ៍បើចៅអ៊ីជូកលៀងអាចរួមចិត្តរួមគំនិតជាមួយគ្នាបាននោះនៅផ្លូវព្រៃខ្មៅពួកយើងមិននឹងអាចសម្រុកចេញពីការឡំពាត់បានអស់លោកថាទៅមើលមែនទេត្រូវហើយស្រាប់សុនឈិននឹងលៀវប៉ៃមុននេះគឺអញ្ចឹងថ្ងៃក្រោយរឹតតែលើដើមនិយាយរួមពួកគេនឹងបែកបាក់គ្នាប្រកាសជាចាញ់យើងមិនខានត្រូវកុំចាញ់ចាញ់ពួកយើងត្រូវចេះបែកបាក់គ្នារុចជន់អ្នកណាគេនេះសមុខសម្បំលេគេជិះអ្នកណាអត់លោកអប្រាច់គេឈ្មោះម៉ាហឹងជាទីប្រឹក្សារបស់ខ្ញុំម៉ាហឹងចាប់កងឡើងអូខេចឹងទៅណ៎ហើយចុះណ៎ហើយចុះកុំរវល់នឹងគេពួកយើងកំពុងតែពិភាក្សាកិច្ចការកងទ័ពគេបែរជាដេកស្រមុកទៅវិញនេះបញ្ជាក់ថាមនុស្សនេះអត់ចេះអ្វីទាំងអស់ក្រៅពីផឹកស៊ីហើយនឹងដេកត្រមួកគ្មានថ្នាំព្យាបាលត្រូវហើយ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 អ្នកតូម៉ាហឹងរងចាំលោកអូប្រាញ់រងចាំលោកទីតឹងតែខ្ញុំមកបានហេតុអីក៏លោកគិតអញ្ចឹងលោកអូប្រាញ់និយាយរឿងទាហានពួកទាហានស្ដាប់នឹងជក់ចិត្តណាស់មានតែខ្ញុំម្នាក់ទៀតដែលដេកទៅមុខនោះលោកអូប្រាញ់ប្រកាសជាមសួរដេញដោលោកមិនស្ដាប់ខ្ញុំនិយាយពីកិច្ចការទីហានប្រកាសជាមានគំនិតលើសពីនេះបើអញ្ចឹងឆាប់និយាយមកខ្ញុំចាំស្ដាប់ការប្រជែងនៅជើពីមិនមែនមកពីកងទ័ពរបស់លោកឯងខាងនោះទេក៏មិនមែនមកពីបញ្ជាខុសដែរគឺមកពីព្រំលិខិតបាននេះថាម៉េចបើមើលតាមសបកក្រៅកងទ័ពលោក83,000នាក់កងទ័ពស៊ុននិងលាវតែ67,000នាក់បើនិយាយទៅកម្លាំងទ័ពខ្លាំងខ្លាណាស់ស៊ុននិងលាវគួរតែចុះចាញ់ប៉ុន្តែពួកគេជួបនឹងគ្រោះថ្នាក់
បែរជារួមកម្លាំងគ្នាបដូរជីវិតប្រឆាំងហេតុអីទៅពីព្រោះនៅក្នុងកាយភ្នែកកងទ័ពភៀកច្រើនអ្វីត្បិតតែលោកមាននាមជាអបរាជហានការពិនគឺចៅហានចំណែកលើបៃអ្វីត្បិតតែជំនួសអត់បានកម្មម្នាក់មែនតែគេជាព្រះពេតូឡាគឺជាសាច់ឈាមរាជវង្សលោកអបរាជរាជវង្សហានអ្វីត្បិតតែខ្សោយតែមិនទាន់វិនិច្ឆ័យទេដង្កូវជើង100ងាប់តែមិនរឹងពេលនេះចិត្តមនុស្សនៅតែគ្រប់ត្រហានមិនគ្រប់ត្រឆៅទេនេះគឺជាព្រំលិខិតគឺមូលហេតុបរាជ័យពិតប្រកបរបស់លោកនិយាយបន្តទៀតទៅក្រោយពេលសង្គ្រាមឈើ2ទឹកដីនឹងចែកជា3ចំណែកលោកអបរាជមួយចំណែកកាន់កាប់ភូមិភាគកណ្ដាលនិងនគរខាងជើងសុនឈៀនមួយចំណែកលើបៃមួយចំណែកទៀតពួកគេទាំងពីរនាក់រួមគ្នាកាន់កាប់ជើងណានហើយនឹងបញ្ចេញយកជើងចៅនិងស៊ីឈូនទៀតខ្ញុំយល់ថាក្នុងអំឡុងពេល10ឆ្នាំមើលទៅលោកអបរាជមិនអាចកាន់កាប់ទឹកដីទាំងមូលទេពីព្រោះបើសិនជាលោកអបរាជវាយលើបៃសុនឈៀនប្រកាសជាជួយបវៃសុនឬបៃប្រកាសជាវាយលោកពីក្រោយអ្វីដែលលោកអាចធ្វើបានគឺលោកសម្រួលកងទ័ពទុកស្បៀងហើយកាត់បន្ថយពន្ធពង្រឹងនគរឲ្យទៅលោកអបរាជគ្រប់គ្រងភូមិភាគកណ្ដាលឲ្យបានល្អលោកអបរាជគឺអាចប្រើកម្លាំងខ្លាំងបង្ក្រាបកម្លាំងខ្សោយបានឈោះជើងនឹងនៅក្នុងចំណោមនគរទាំង3ជាមិនខានទេ10ឆ្នាំក្រោយសភាពការប្រកាសជាប្រែប្រួលដល់ពេលនោះលោកអបរាជលើកទង់ជ័យស្ដេចឡើងចាត់ទ័ព30ម៉ឺននាក់ទៅវាយភៀកខាងត្បូងប្រកាសជាបានទទួលជ័យជំនះជាមិនខានថែមទាំងអាចមិនចាំបាច់បង្ហូរឈាមបណ្ដោយតាមវាសនាគឺអាចប្រមូលបានយកទឹកដីទាំងមូលជាមិនខានទេស្មានមិនដល់ថានៅក្រុងស៊ីឆាងនៅមានអ្នកទី2ដែលមានទស្សនៈបែបនេះសោះម្នាក់នោះជាអ្នកណាខ្ញុំសូមអបអរលោកអបរាជ10ឆ្នាំអ្នកណាទៅដឹងថាខ្ញុំអាចរស់បាន10ឆ្នាំទៀតនោះប្រហែលជាមួយជីវិតនេះខ្ញុំមិនអាចក្តាប់ក្តាប់ទឹកនេះទាំងមូលផងការងារថិលលើមនុស្សលទ្ធផលថិលលើទេវតាអ្នកប្រាជ្ញអាចព្យាយាមតស៊ូក៏អាចបណ្ដោយតាមយថាកម្មបានដែរផឹកស្រាជ្រឹងលេងមួយឆាកជីវិតមានប្រមាណដងនេះជាកំណាប់ខ្ញុំតើនងជាចម្រៀងខ្លីរបស់លោកអបរាជពេលនេះគេនិយមវាទូទាំងនគរទៅហើយខ្ញុំយល់ថាកំណាប់របស់លោកមានអំណាចលើសគេបំផុតគ្មានអ្នកណាប្រៀបបានទេខ្ញុំស្រឡាញ់វាខ្លាំងណាស់លោកពិតជាត្រកូលមកមែនខ្ញុំចំណាំអសរលោកបានលោកមិនមែនឈ្មោះម៉ាហឹងទេឈ្មោះពិតរបស់លោកគឺស៊ឺម៉ាអ៊ីហើយជុងតាអ្នកទោះស៊ឺម៉ាអ៊ីសូមគោរពលោកអបរាជប្រាំឆ្នាំមុនខ្ញុំបានឃើញគេអធិស្នាមលោកជាច្រើនលើកថាលោកមានចំណេះពូកែលើកគេខ្ញុំធ្លាប់បានចាត់គេទៅអញ្ជើញលោកមកធ្វើជាមន្ត្រីតែលោកដេកលើក្រេធ្វើពុតជាពិការបដិសេធនឹងខ្ញុំ2ឆ្នាំក្រោយខ្ញុំចាត់គេឲ្យទៅហៅលោកទៀតនៅចេញមកជាថាបើលោកមិនព្រមមកទេនឹងចាប់ខ្លួនលោកតែលោកបែរជារត់រួចមួយជំហានពួកគេយកបានតែកំណាប់លោកក្រោយមកទៀតខ្ញុំក៏ធ្លាប់ចាត់មនុស្សឲ្យទៅចាប់លោកជាច្រើនលើកពួកកូនចៅខ្ញុំរស់សពទូទាំងក្រុងខេត្តតែស្មោះមិនដល់ថាលោកមកពួននៅទីនេះសោះខ្ញុំក៏ស្មោះមិនដល់ដែរថាលោកនៅអាចចំណាំអសរខ្ញុំបានដែរខ្ញុំក៏ហត់លោកទេការពិតខ្ញុំអត់ចំណាំអសរលោកទេប៉ុន្តែមុខមាត់លោកដូចស៊ឺម៉ាឡាងបងប្រុសលោកបេះបិទតែម្ដងសម្ដីរបស់លោកនៅក្នុងគុកក៏មានន័យជ្រៅខ្ញុំទីដឹងថាលោកគឺស៊ឺម៉ាអ៊ីស្មមដល់ថាគឺជាលោកមែនបើខ្ញុំចង់លាក់បាំងការពិតក៏
មិនហ៊ានដេកនៅក្នុងសាលាក្រុងចឹងដែរបើនេះថាម៉េច